លោកអភិបាលអ៊ីវរ៉ាមូសអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញដើម្បីឲ្យមនុស្សលោកមានជីវិតលោកយសពល កើតនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ1928នៅភូមិសែមបាដែលនៅក្នុងទីក្រុងមួយស្ថិតនៅក្នុងភូមិភាគពុយប្រទេសបារាំងឪពុកឈ្មោះយ៉ាករ៉ាមូសជាបុគ្គលិកផ្លូវដែកនិងម្ដាយឈ្មោះយូលីកាឡេតលោកគឺជាកូនពៅក្នុងចំណោមបងប្អូន3នាក់នៅក្នុងឆ្នាំ1942លោកយសពល ចូលសិក្សានៅអនុទេវវិទ្យាល័យលាឆាត្រូសនៅឯ YVES RAMOUSSE នៅក្នុងឆ្នាំ1947លោកបន្តការសិក្សានៅទេវវិទ្យាល័យនៃក្រមសាសនាទូតក្រៅប្រទេសនាទីក្រុងប៉ារីសលោកទទួលអគ្គសញ្ញាតែងតាំងជាបូជាចារ្យនៅថ្ងៃទី4ខែមេសាឆ្នាំ1953លោកបានបញ្ចប់ការសិក្សានៅទីក្រុងរ៉ូមនិងបានការពារនិខាយប្រវត្តិលើប្រធានបទ The Great Catechism of Saint Gregory of Nyssa នៅក្នុងឆ្នាំ1957លោកបានចាក់ចេញមកប្រទេសកម្ពុជានៅថ្ងៃទី18ខែមីនាឆ្នាំ1957ពេលមកដល់ប្រទេសកម្ពុជាលោកបានសិក្សាភាសាខ្មែរនិងភាសាវៀតណាមនៅឯបាណាមហើយបន្ទាប់មកនៅព្រះវិហារសន្តសិលានិងសន្តពលនៅក្នុងរាជធានីភ្នំពេញនៅឆ្នាំ1960លោកបង្រៀននៅទេវវិទ្យាល័យនៅឯទីក្រុងសៃហ្គនហើយផ្លាស់មកបង្រៀននៅអនុទេវវិទ្យាល័យក្រុងភ្នំពេញនៅឆ្នាំបន្ទាប់នៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ1962សម្ដេចបាបានជ្រើសតាំងលោកជាអភិបាលព្រះសហគមន៍កាតូលិកកម្ពុជាភូមិភាគភ្នំពេញដែលមានអាសនៈនៅក្នុងភូមិភាគពីស៊ីតានៅពេលនោះលោកមានវ័យត្រឹមតែ35ឆ្នាំប៉ុណ្ណោះហើយត្រូវទទួលអគ្គសញ្ញាតែងតាំងជាអភិបាលនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ1963លោកអភិបាលយសពល បានចូលរួមក្នុងមហាសន្និបាតវ៉ាទីកង់ទី2នៅវគ្គទី2ទី3និងទី4លោកជាអភិបាលម្នាក់នៅក្នុងចំណោម12អង្គដែលបានចូលរួមខួបលើកទី50នៃមហាសន្និបាតវ៉ាទីកង់ទី2ដែលរៀបចំឡើងដោយសម្ដេចបាបបេណេឌិកទី16នៅឯទីក្រុងរ៉ូមកាលពីថ្ងៃទី22ខែតុលាឆ្នាំ2012ចំពេលដែលធ្វើមហាសន្និបាតក្រុមលោកអភិបាលទូទាំងពិភពលោកស្ដីអំពីការប្រកាសដំណឹងល្អនៅឆ្នាំ1968លោកបានបង្កើតសភាលោកអភិបាលព្រះសហគមន៍ឡាវកម្ពុជាឬហៅថាសេឡាក់ដែលបានជួបជុំគ្នាជារៀងរាល់ឆ្នាំរហូតដល់ឆ្នាំ1974ជំនួបនេះត្រូវបានផ្អាកដោយសាររបបខ្មែរក្រហមរហូតដល់ឆ្នាំ1992លោកអភិបាលវ័យក្មេងដែលបានត្រឡប់មកពីមហាសន្និបាតវ៉ាទីកង់ទី2គឺពោពេញទៅដោយភាពរីករាយជាដំបូងបង្អស់លោកឆ្វេងយល់អំពីស្ថានភាពបេសកកម្មនៅកម្ពុជាលោកអភិបាលអ៊ីវរ៉ាមូសបានដាក់ចេញវិធានការពិសេសដោយគោរពទៅតាមស្មារតីនៃមហាសន្និបាតវ៉ាទីកង់ទី2អំពីការប្រារព្ធពិធីបុណ្យដោយស្នើសុំឲ្យបូជាចារ្យធ្វើពិធីបុណ្យជាភាសាខ្មែរអំឡុងទសវត្សរ៍ឆ្នាំ1950ដល់ឆ្នាំ1960មានយុវជនខ្មែរមួយចំនួនបានទទួលអគ្គសញ្ញាជាបូជាចារ្យហើយត្រូវចាត់ឲ្យបំពេញមុខងារទទួលខុសត្រូវនិងណែនាំព្រះសហគមន៍ដោយកត្តានេះលោកអភិបាលយសពល បានស្នើទៅកាន់ទីក្រុងរ៉ូមដើម្បីចែកព្រះសហគមន៍ភូមិភាគភ្នំពេញជា3ផ្នែកហើយនៅថ្ងៃទី26ខែកញ្ញាឆ្នាំ1968សន្តអាសនៈបានបង្កើតនៅព្រះសហគមន៍ភូមិភាគបាត់ដំបងមានលោកពលទេពអ៊ឹមសុថាជាអភិបាលនិងព្រះសហគមន៍ភូមិភាគកំពង់ចាមមានលោកឪពុកអង់ដ្រេលឺស្វែវជាអភិបាលក៏ប៉ុន្តែខណៈពេលនោះព្រះសហគមន៍នៅខ្វះបូជាចារ្យខ្មែរនៅឡើយលោកអភិបាលបានសម្រេចចិត្តបង្កើតទេវវិទ្យាល័យមួយនៅជ្រោយចង្វាទល់មុខរាជធានីភ្នំពេញអំឡុងឆ្នាំ1968ដល់ឆ្នាំ1969ទេវវិទ្យាល័យត្រូវបានចាប់ផ្ដើមបង្រៀន
ក៏ប៉ុន្តែដោយសារស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាប្រែប្រួលនៅក្នុងឆ្នាំ1970ទេវវិទ្យាល័យនេះមិនអាចដំណើរការបានឡើងវិញនោះឡើយនៅក្នុងឆ្នាំ1970ជនជាតិវៀតណាមទាំងអស់ត្រូវចាកចេញពីប្រទេសកម្ពុជាគ្រឹះបរិស័ទកាតូលិកមានជាង 65,000 នាក់នៅសល់ត្រឹមតែ 7,000 នាក់ហើយដូនជីកាតូលិកចំនួនប្រមាណជា185នាក់នៅសល់ត្រឹមតែ 2-3 នាក់ដែលបន្តរស់នៅក្នុងប្រទេសកម្ពុជាហើយដូនជីទាំងនោះភាគច្រើនបានស្លាប់នៅក្នុងរបបប៉ុលពតលើពីនេះទៅទៀតសង្គ្រាមស៊ីវិលបានធ្វើឲ្យសកម្មភាពសាសនាទូតនានាត្រូវគាំងទាំងអស់នៅក្នុងថ្ងៃទី1ខែមករាឆ្នាំ1975សាសនាទូតជាច្រើនត្រូវបានបង្ខំចិត្តចាកចេញពីប្រទេសកម្ពុជាប៉ុន្តែរូបលោកផ្ទាល់បានសម្រេចចិត្តបន្តស្នាក់នៅក្នុងប្រទេសកម្ពុជារួមជាមួយលោកបូជិចាអឺរ៉ូប៊ែវណេលោកឪពុកអេមីលដេតុំនិងលោកឪពុកហ្វ្រង់ស្វ័រប៉ងឈូតជាបូជិចានៃក្រុមសាសនាទូតក្រៅប្រទេសនាទីក្រុងប៉ារីសនៅដើមខែកុម្ភៈឆ្នាំ1975លោកបានអញ្ជើញលោកឪពុកយូសែបឆ្មាសាឡាដែលនៅប្រទេសបារាំងឲ្យត្រឡប់មកប្រទេសកម្ពុជាជាបន្ទាន់សន្តអាសនៈតែងតាំងលោកយូសែបឆ្មាសាឡាជាអភិបាលឧបធម្មភៈនៃព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញនៅថ្ងៃច័ន្ទទី14ខែមេសាឆ្នាំ1975លោកអភិបាលអេវ៉ាមូសបានប្រារព្ធអគ្គសញ្ញាតែងតាំងលោកយូសែបឆ្មាសាឡាជាអភិបាលព្រះសហគមន៍នៅឯព្រះវិហារព្រះមេតានៅរាជធានីភ្នំពេញក្រោមសន្ធឹកនៃក្របរកាយផ្លោងចូលទៅក្នុងក្រុងភ្នំពេញនៅថ្ងៃទី15ខែមេសាឆ្នាំ1975លោកយូសែបឆ្មាសាឡាជាអភិបាលថ្មីបានប្រមូលលោកបូជិចាបរទេសបន្តស្នាក់នៅក្នុងប្រទេសកម្ពុជានិងលោកបូជិចាខ្មែរគឺមានប្អូនប្រុសរបស់លោកគឺលោកឪពុកឆ្មាសាលឹមនិងលោកឪពុកសំរើននៅគេហដ្ឋានរបស់លោកអភិបាលនោះគឺជាពេលដែលបែកគ្នាមុនពេលកងកម្លាំងខ្មែរក្រហមវាយចូលទីក្រុងភ្នំពេញនៅថ្ងៃទី17ខែមេសាឆ្នាំ1975លោកអភិបាលថ្មីមានប្រសាសន៍ថាសូមប្រាប់ពិភពលោកអំពីពួកយើងលោកបាននិយាយទៅកាន់អស់លោកបូជិចាដែលជាពាក្យចុងក្រោយរបស់លោកជនបរទេសទាំងអស់បានប្រមូលផ្ដុំគ្នានៅឯស្ថានទូតបារាំងហើយ5សប្ដាហ៍ក្រោយមកខ្មែរក្រហមបានបណ្ដេញលោកបូជិចាបារាំងទាំងអស់ឲ្យចេញពីប្រទេសកម្ពុជាទៅកាន់ប្រទេសថៃលោកអភិបាលអ៊ីវ៉ាមូសស្រណោះយ៉ាងខ្លាំងដែលខ្លួនលោកត្រូវចាកចេញពីប្រជាជនដ៏ជាទីស្រឡាញ់របស់លោកលោកអភិបាលបានផ្ដល់សក្ខីភាពយ៉ាងដូចនេះថាការនិរទេសខ្លួនគឺជាការបដិសេធការចាត់ឲ្យទៅបំពេញបេសកកម្មយើងត្រូវបានគេបណ្ដេញចេញដោយសម្រាមដូច្នេះយើងប្រឈមមុខនឹងការចាត់ទុកថាគ្មានបានការសាសនាទូតជាច្រើនបានធ្លាក់ទឹកចិត្តព្រោះពួកគេមិនអាចបំពេញចន្លោះប្រហោងនៃភាពគ្មានបានការនោះនៅថ្ងៃទី6ខែមករាឆ្នាំ1983ក្រសួងប្រកាសដំណឹងល្អនៃប្រជាជនទាំងឡាយបានបង្កើតការិយាល័យគាំទ្រការប្រកាសដំណឹងល្អសម្រាប់ប្រជាជនកម្ពុជានិងបានប្រគល់មុខងារឲ្យលោកអភិបាលអ៊ីវ៉ាមូសទទួលខុសត្រូវលើគ្រឹះបរិស័ទជាតិកម្ពុជានៅគ្រប់ទីកន្លែងដែលគេរស់នៅនៅក្នុងឆ្នាំ1989លោកអភិបាលអ៊ីវ៉ាមូសបានមកប្រទេសកម្ពុជាទីសក្ការៈបូជាជាច្រើនត្រូវបានបំផ្លាញគ្មានសល់ដូចជាវិសាលវិហារនៅភ្នំពេញដែលខ្មែរក្រហមបានបំផ្ទុះគ្រាប់បែកកំទេចចោលគ្រឹះបរិស័ទជាច្រើនបានស្លាប់ឬត្រូវរស់នៅខ្ចាត់ខ្ចាយហើយបូជិចានិងបព្វជិតបព្វជិតាខ្មែរទាំងអស់បានបាត់ខ្លួនពេលនោះលោកអភិបាលបានដើរតាមបណ្ដោយមហាវិថីមនីវងនឹកសង្ឃឹមថានឹងបានជួបអ្នកដែលស្គាល់គ្រីបរិស័ទម្នាក់បាននិយាយជាមួយលោកថាពួកយើងកំពុងរងចាំលោកនៅភោជនីយដ្ឋានដែលប្អូនថ្លៃរបស់ខ្ញុំគ្រប់គ្រងលោកអភិបាលបានបង្កើតគណៈកម្មាធិការមួយជាមួយគ្រីបរិស័ទមួយចំនួនតូចដែលលោកបានជួបនៅក្នុងភោជនីយដ្ឋាននោះត
ំនាក់ទំនងជាមួយបងប្អូនគ្រីបរិស័ទមានដំណើរការទៅមុខជាបណ្ដាបណ្ដាលនៅឆ្នាំ1992សន្តអាសនៈបានប្រគល់មុខងារឲ្យលោកអភិបាលអ៊ីវរ៉ាមូសធ្វើជាអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញសាជាថ្មីម្ដងទៀតលោកអភិបាលអ៊ីវរ៉ាមូសក៏ត្រូវបានតែងតាំងជាអ្នកមើលថែរក្សាព្រះសហគមន៍ភូមិភាគបាត់ដំបងរហូតដល់ថ្ងៃទី2ខែកក្កដាឆ្នាំ2000នៅពេលដែលលោកគីកេហ្វីការីដូត្រូវបានតែងតាំងជាអភិបាលព្រះសហគមន៍កាតូលិកភូមិភាគបាត់ដំបងនៅថ្ងៃទី30ខែមេសាឆ្នាំ1991លោកបូជីចាអេមីលដេតុំបានអញ្ជើញគ្រីបរិស័ទចូលរួមប្រជុំដែលបានធ្វើឡើង2ដងនៅក្នុងមួយឆ្នាំដើម្បីរៀបចំព្រះសហគមន៍ឡើងវិញតាមលំនាំនៃព្រះសហគមន៍ពីដើមដំបូងក្នុងកិច្ចការគ្រីស្ទូតដោយព្រះសហគមន៍បានបង្កើតគណៈកម្មការចំនួន3គឺគណៈកម្មការពិធីបុណ្យគណៈកម្មការសង្ឃៈនិងគណៈកម្មការអប់រំជំនឿនៅថ្ងៃទី25ខែមីនាឆ្នាំ1994លោកអភិបាលអ៊ីវរ៉ាមូសបន្ទាប់ពីការចរចាជាច្រើនលើកជាមួយរាជរដ្ឋាភិបាលកម្ពុជាបានបង្កើតចំណងការទូតរវាងព្រះរាជាណាចក្រកម្ពុជានិងសន្តអាសនៈនៅឆ្នាំ1997លោកអភិបាលអ៊ីវរ៉ាមូសបានបង្កើតលក្ខន្តិកៈព្រះសហគមន៍កាតូលិកនៅកម្ពុជាដែលមានការទទួលស្គាល់ដោយរាជរដ្ឋាភិបាលកម្ពុជានិងក្រសួងធម្មការនិងសាសនាដោយទទួលស្គាល់ថាព្រះសហគមន៍កាតូលិកជាសាសនាមួយមានសិទ្ធិពេញលេញហើយមិនមែនជាសមាគមសាសនាឬអង្គការក្រៅរដ្ឋាភិបាលនោះឡើយនៅក្នុងលិខិតផ្លូវការនៅក្នុងឆ្នាំ1996លោកអភិបាលអ៊ីវរ៉ាមូសបានសរសេរថាអតិភិបនៅក្នុងការកសាងព្រះសហគមន៍នៅកម្ពុជាគឺត្រូវតែយកចិត្តទុកដាក់បង្កើតឲ្យមានបូជាចារភូមិភាគលោកបានទៅប្រទេសកាណាដាដើម្បីជួបជាមួយយុវជនសិលាទំលាប់សុផលដែលលោកមានសេចក្តីសមនោះធ្វើអគ្គសញ្ញាតែងតាំងជាបូជាចារនៅក្នុងឆ្នាំ1995បន្ទាប់មកមានយុវជន2ជំរំនៅប្រទេសថៃឬជនភៀសខ្លួននៅប្រទេសកាណាដាបានរួបរួមគ្នាជាក្រុមនិស្សិតទេវវិទ្យាល័យនៅដើមឆ្នាំ1990បូជាចារខ្មែរចំនួន4រូបត្រូវបានតែងតាំងនៅថ្ងៃទី9ខែធ្នូឆ្នាំ2001នៅឆ្នាំ1997លោកអភិបាលអ៊ីវរ៉ាមូសស្នើទៅទីក្រុងរ៉ូមឲ្យមានអភិបាលឧបត្ថម្ភៈមួយអង្គគឺលោកឪពុកអេមីលដេតុំហើយនៅថ្ងៃទី5ខែតុលាឆ្នាំ1997បានក្លាយទៅជាអភិបាលថ្មីបន្តមុខងារពីលោកមើលការខុសត្រូវនៅក្នុងព្រះសហគមន៍ភូមិភាគភ្នំពេញនៅថ្ងៃទី14ខែមេសាឆ្នាំ2001លោកអភិបាលអ៊ីវរ៉ាមូសបានបន្តរស់នៅក្នុងប្រទេសកម្ពុជារហូតដល់ឆ្នាំ2014នៅក្នុងព្រះសហគមន៍កាតូលិកខេត្តព្រះសីហនុដោយបន្តអធិដ្ឋានផ្ដល់ដំបូន្មាននិងយកចិត្តទុកដាក់ក្នុងមុខងារជាគង្វាលដែលមិនចេះនឿយហត់លោកបានចូលនិវត្តន៍ត្រឡប់ទៅមុនបេតុនប្រទេសបារាំងនៅថ្ងៃទី6ខែតុលាឆ្នាំ2014លោកបន្តអធិដ្ឋានសម្រាប់ព្រះសហគមន៍កាតូលិកនៅកម្ពុជាដែលលោកស្រឡាញ់និងបម្រើដោយអស់ពីដួងចិត្តនៅក្នុងមុខងារជាបូជាចារនិងជាអភិបាលព្រះសហគមន៍លោកបានទទួលមរណភាពដោយសារតែជំងឺ COVID-19 នៅក្នុងភាពស្ងៀមស្ងាត់នៅមន្ទីរពេទ្យនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2021ចំពេលត្រូវប្រារព្ធខួបចម្រើនប្រជជនលើកទី93និងលើកទី58ជាអភិបាលភាពអត់ធ្មត់ចក្ខុវិស័យទស្សនវិស័យភាពអង់អាចក្លាហានការលះបង់របស់លោកអភិបាលនាំឲ្យព្រះសហគមន៍កាតូលិកនៅកម្ពុជាបានងើបចេញពីផេះផង់នៅទសវត្សរ៍ឆ្នាំ1990មនុស្សចំនួនក្រោយដែលបានទទួលអក្សរសញ្ញាជ្រមុជទឹកមិនស្គាល់លោកអភិបាលអ៊ីវរ៉ាមូសទេក៏ប៉ុន្តែពួកគេនៅទីនេះសពថ្ងៃដោយសេចក្តីស្រឡាញ់និងដើរតាមព្រះគ្រីស្ទគឺដោយគុណូបការៈរបស់លោកអភិបាលអ៊ីវរ៉ាមូសThank you.
ដើម្បីឲ្យមនុស្សលោកមានជីវិត